ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះនាងខ្ញុំស្ថិតនៅក្នុងភូមិជើងទឹកចា៎ហើយក្នុងព្រឹកនេះដែរនាងខ្ញុំបានទិញកំពឹសក្តាមនិងកូនត្រីអត់អត់ពីបងស្រីម្នាក់ដែលគាត់តែងតែជិះលក់ក្នុងភូមិជាប្រចាំចា៎ហើយត្រីរបស់គាត់គឺភាគច្រើនជាត្រីស្រែចា៎បងអូយើងធ្វើប្អអត្រីហើយច្រាំបាក់ហ្នឹងចាប្អូនគេធ្វើប្រហែលខែហូបបាទប្អូនត្រីទូចទូចអញ្ចឹងចាពីអាទិត្យអញ្ចឹងហ្នឹងធៀងធំជាងអានេះត្រីកាត់ត្រីកាត់អានេះត្រីរស់ទីសត្វត្រីស្រែទៅនេះក្តាមអូស្រែទាំងអស់ស្រែសត្វទូចទូចទូចឲ្យត្រីនេះខ្ញុំ2គីឡូមកបងចាអានេះវាយើងយកលីងស្លឹកក្រូចឆ្ងាញ់ហ៎លីងបានលីងបានណាអត់អីនេះហើយបានលីងឆ្ងាញ់ណាស់ចាលីងមើលណាតាន់បាយពុះបាយអីទៅអំពងក៏ឆ្ងាញ់ដែរបលាក់តារ៉ូឌីនោះអូអំពងមួយម្សៅហ្នឹងហើយចាក់តៅតិចតិចហ្នឹងក៏ឆ្ងាញ់ដែរចាបងប្អូនបន្ទាប់ពីនាងខ្ញុំទិញក្តាមកំពឹសកូនត្រីពីបងស្រីហើយគឺនាងខ្ញុំមិនទាន់ដឹងថានឹងធ្វើម្ហូបមួយណាបង្ហាញដល់បងប្អូននោះទេចាប៉ុន្តែចិត្តមួយចង់ធ្វើសម្លមជូរល្ហុងកូនត្រីលាយក្តាមចាព្រោះអីនៅផ្ទះមីងឃើញមានល្ហុងធំធំល្អមែនតើចាហើយចិត្តមួយទៀតចង់យកកូនត្រីនេះមកលីងជាមួយនឹងស្លឹកក្រូចលីងស្ងួតដែរបងប្អូនចាហើយនឹងមួយមុខទៀតដែលនាងខ្ញុំចង់ធ្វើនោះដែរគឺកូនត្រីនិងកំពឹសនេះយកមកបំពងជាមួយនឹងម្សៅគឺបំពងស្រួយស្រួយបងប្អូនចាគឺចង់ធ្វើមួយមុខនឹងដែរចាអញ្ចឹងតានាងខ្ញុំនឹងធ្វើមុខម្ហូបមួយណាបង្ហាញដល់បងប្អូនដូច្នេះបងប្អូនទាំងអស់គ្នាសូមចូលរួមទស្សនាវីដេអូពេញជាមួយនាងខ្ញុំទាំងអស់គ្នាអាកាសធាតុពិតជាប្រែប្រួលមិនទៀងមែនណាបងប្អូនចាមេឃកំពុងតែក្តៅក្តៅស្រាប់តែភ្លៀងភ្លៀងមួយមេមកយ៉ាងធំតែម្ដងបងប្អូនគឺខ្លាំងដូចជាខឹងអ្នកណាអញ្ចឹងណាហើយមីងក៏ថានៅភូមិជើងទឹកនេះគឺរាំងចង់ពីខែហើយចាស្រូវគាត់ចង់ស្កកហើយចាឥឡូវនេះស្រូវគាត់បានរស់ឡើងវិញហើយបងប្អូនបន្ទាប់ពីភ្លៀងមួយមេធំប្រហែលជាជាង1ម៉ោងមកញញខ្ញុំដើរមកក្បែរម្ដុំស្រែបងប្អូនគឺនៅចិត្តផ្ទះពុពើគឺសូរសំឡេងក្អាត់ក្អុកកង្កែបយំត្រឹងអើងកងពេញស្រែទាំងអស់ចាស្ដាប់ទៅពីរោះម្យ៉ាងដែរបងប្អូន
ចាឥឡូវនេះពួកខ្ញុំបានមកដល់ផ្ទះពុពើហើយបងប្អូនចាហើយខ្ញុំនឹងមកធ្វើអីញ៉ាំជុំគ្នានៅក្នុងផ្ទះពុពើចាហើយម្ហូបដែលនាងខ្ញុំនឹងបង្ហាញបងប្អូននៅក្នុងវីដេអូនេះគឺនាងខ្ញុំយកកូនត្រីល្អិតល្អិតហ្នឹងពាក់កណ្ដាលលាយជាមួយនឹងកំពឹសខ្លះគឺយកមកបំពងជាមួយម្សៅចាហើយត្រីនៅសល់ពាក់កណ្ដាលទៀតគឺមីងគាត់យកទៅធ្វើជាផ្អកកូនត្រីហើយត្រីទាំងអស់នេះពួកខ្ញុំបានលាងសម្អាតរួចរាល់អស់ហើយបងប្អូនចាហើយវិធីនៃការធ្វើត្រីបំពងម្សៅរបស់នាងខ្ញុំនេះនាងខ្ញុំក៏ប្រើស្លឹកក្រូចដាក់ដែរចាគឺស្លឹកក្រូចសើចដាក់បំពងលាយជាមួយគ្នាទៅឈ្ងុយហ៎បងប្អូនចាវិធីលាយម្សៅបំពងកំពឹសនិងកូនត្រីរបស់នាងខ្ញុំបងប្អូនគឺនាងខ្ញុំប្រើម្សៅតែមួយមុខទេចាគឺម្សៅរូបផ្លូវមន់គឺនាងខ្ញុំចាក់ម្សៅចូលទៅក្នុងកធន់ហើយនាងខ្ញុំដាក់ទឹកលាយចាគឺទឹកហ្នឹងគឺនាងខ្ញុំប្រើទឹកឆ្អិនណាបងប្អូនគឺយើងកូរវាបែបនេះរហូតឲ្យវាទៅជាល្បាយមួយចាគឺយើងកូរថែមទឹកកូរថែមទឹកវាបន្តិចបន្តិចឯងបងប្អូនពួកអីពេលដែលយើងដាក់ជ្រុលទៅវាអាចនឹងរាវពេកចាអញ្ចឹងយើងថែមទឹកវាម្ដងបន្តិចម្ដងបន្តិចហើយយើងកូរបន្តមកទៀតនាងខ្ញុំក៏បន្ថែមពងទាចូលចាបន្ទាប់ពីដាក់ពងទាហើយក៏ខ្ញុំនៅតែកូរវាដែរចាគឺកូរថែមទឹកវារហូតដល់វាល្មមមិនរាវពេកមិនខាប់ពេកចាពេលដែលវាល្មមត្រឹមត្រូវស្តង់ដារដែរខ្ញុំចង់បានហើយខ្ញុំក៏បន្ថែមនៅស្ករប៊ីចេងរដីចូលនៅក្នុងម្សៅនេះចាបន្ទាប់ពីគ្រឿងទេសទាំងអស់រលាយចូលទៅក្នុងម្សៅហើយនាងខ្ញុំក៏យកកំពឹសនិងកូនត្រីដាក់ចូលក្នុងម្សៅចាពេលយើងច្បល់កូនត្រីនិងម្សៅចូលគ្នារួចរាល់ហើយនាងខ្ញុំក៏បន្ថែមនៅស្លឹកក្រូចចូលទៀតចាគឺដាក់ស្លឹកក្រូចទៅដើម្បីឲ្យត្រីបំពងរបស់យើងនឹងឈ្ងុយបងប្អូនពេលដែលចៀនរួចហើយបន្ថែមស្លឹកក្រូចឲ្យឈ្ងុយបងប្អូនបំពងនឹងថែមស្លឹកក្រូចនឹងឈ្ងុយល្អមកស្លឹកអំពិលនៅក្រាមដើមផ្កាមេចង់ភ្លៀងទៀតហើយបងប្អូនអើយមុននឹងភ្លៀងឡើងមកហឺហើយមកធំដែរឥឡូវចង់មកទៀតហើយមកជៀនចាមិនមានជំនាញជៀនដូចអ្នកលក់បងប្អូនកំពឹសជៀនរបស់ខ្ញុំនេះខ្លះទៅក៏ក្រាស់ទៅខ្លះទៅក៏ស្ដាងទៅចាបើអ្នកលក់វិញគេជៀនបានមូមូល្អចាជៀនបានមហោមហោវិញបងប្អូនអាខ្លះទៅគេឆេងគេឆាញ់ទៅអត់បានមូដូចអ្នកលក់សោះហ្មងThank you.
កំពឹសចៀនរបស់ខ្ញុំនេះគឺនាងខ្ញុំញ៉ាំជាមួយនឹងអំបិលម្រេចចាហើយឥឡូវនេះចន្ទាចាប់ផ្ដើមរៀបចំផ្សំគ្រឿងអំបិលម្រេចឲ្យបងប្អូនមានអំបិលប៊ីចេងស្ករសចានិងក្រូចឆ្មាហើយនាងខ្ញុំអត់ចោលទេគឺខ្ទឹមចាត្រូវប្រើខ្ទឹមរៀងច្រើនបន្តិចបានឆ្ងាញ់សម្រាប់អំបិលម្រេចញ៉ាំជាមួយនឹងកំពឹសលីងនេះចាកំពឹសឈៀនបានឆ្អិនបានខ្លះខ្លះហើយបងប្អូនចាហើយឥឡូវនេះក្មេងៗក៏មកសុំភ្លក់ដែរចាអញ្ចឹងហើយក៏កាត់ឲ្យគាត់ម្នាក់ពាក់កដាពាក់កដាសិនដែរចាំពេលបានច្រើនបានហៅឲ្យញ៉ាំជុំគ្នាទាំងអស់តែម្ដងចាសុំភ្លក់សិនញ៉ាំយកគាត់ញ៉ាំអរគុណមកអីញ៉ាំហ៎ញ៉ាំអូម៉ារ៉ាម៉ារ៉ាក៏បានញ៉ាំគេដែរញ៉ាំយកគាត់កាប់ផ្លឹកចេកម្នាក់មួយម្នាក់មួយរត់លេងទៀតហើយបងប្អូនឡើងមកហើយ
ព្រឹកមិញហ្នឹងមកតន់បងស្រីគាត់កំពុងតែហាស្រូវបងប្អូនចាហើយមេឃឡើងក្តៅចេះតែម្ដងចាគឺមួយសម្បកក្រោយមកមេឃភ្លៀងដល់ហើយហើយគាត់នៅផ្ទះម្នាក់ឯងទៀតអញ្ចឹងអត់មានអ្នកជួយក្របស្រូវសាស្រូវទេបងប្អូនហើយស្រូវគាត់ខ្លះក៏បានក្របតង់ទៅស្ងួតទៅខ្លះទៅវានៅទំនាបបងប្អូនគឺវាសើមខាងក្រោមអស់ច្រើនដែរហ្នឹងចាក៏ទៅជីវិតជាអ្នកកសិករពិបាកណាស់បងប្អូនចាគឺខំប្រមូលផលពីស្រែមកហើយមកឲ្យសើមនៅកាពេហាហ្នឹងទៀតចាដល់ពេលសើមអញ្ចឹងអត់ខូចទេបងអត់អីចាំស្អែកអាហារវិញអូតែបើសើមយូរជាងហ្នឹងខូចហ៎អូវាដុសយកមកស្រូវពូជបងប្អូនហាស្រូវពូជទុកដាំឆ្នាំក្រោយទៀតពេលចុងឆ្នាំយើងពីដល់ឆ្នាំក្រោយអូចុងឆ្នាំនេះហ៎ចាសើមអូនលេងយកបាក់ក្រោមបាក់ឆៅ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 មិញថារៀងឡើងចង់មួយខែពីរខែហើយរៀងឡើងយូរណាស់មិនដាច់ទេហ្នឹងដល់ចំពេលខាស្រូវមកឈូហ្មងគាត់ច្រូតហេងគាត់ទៅចំពេលមេរៀងហាលប្រហែលថ្ងៃ30ទៅដល់ក្តៅស្រួលហាលនោះខ្ញុំមកឃើញគេថាជុះនោះខំថាច្រូតអាហើយមកតនគឺគាត់មេរៀងមួយថ្ងៃហើយតែខកដែរខកបើគាត់ទៅខុសមួយថ្ងៃយកថ្ងៃម្សិលមិញក្តៅណាណីដែរនោះហ្នឹងហើយរវល់ជាប់បនគេដល់ពេលហ្នឹងយើងអត់បានច្រូតមកខកបាទដល់វាអស់ស្មូតតិចអានេះ3ពេកមកឲ្យ30តែមែនតែនណាមើលដល់យើទៅខ្វាយញ៉ាំហើយដីវិទ្យាពោដល់ពេលអញ្ចឹងយើងនេះវាដកទឹកហ្នឹងហើយទៅដាក់ទៅយកល្អីហ្នឹងមកកាប់ធន់ទូកោដាក់ហ្មងទៅតែអានឹងយើងធ្វើហើយតែបើយើងណាយស្រូវពូជបើយើងត្រាំពីងពេលយើងត្រាំទៅវាដែតហើយយើងដូចចោលយើងយកតែមេស្រូវតែកស្រូវវាដែតហើយអានឹងអើយអើយស្រូវយើងយកទៅព្រោះវិញការស្មៅមានក៏អត់ល្អដែរចឹងហ៎ការស្មៅទៅទៅវាដុសវិញដុសជាស្មៅដុសវិញស្មៅស្រូវយើងទៅណាយដល់ពេលយើងមិនចង់ឲ្យវាដុសយើងຫາវាស្មូតហើយចឹងដល់ពេលយើងត្រាំ
យើងយកដាក់ទឹកពីងហ៎ព្រោះឲ្យកោកោវាមកវាអាកោកោដែលស្វិតស្វិតទៅវាតែតមកយើងដុសទៅដោយទាំងស្មៅទាំងអីទាំងអស់អូស្រួលហើយនៅសល់គ្រាប់ល្អទៀតអត់បាក់បើយើងរយជុំកាវាអត់ស្អាតទៀតចាវាមានកោមានអីខ្លះចឹងហើយបើយើងធ្វើអញ្ចឹងស្អាតស្មងសត្វតែគ្រាប់ល្អណាស់ដូចគ្រោះចឹងយកទៅព្រៀតចាសាមអស់មកសាមកកធននេះសាមទាំងអស់បងប្អូនបងប្អូនឥឡូវយើងត្រឡប់មកខាងកំពឹសឈៀនជែកត្រីឈៀនយើងវិញបានពេញមួយខាសហើយចិត្តបានញ៉ាំហើយចិត្តបានញ៉ាំហើយយ៉ាឥឡូវឈៀនយូរបានស្ដើងចេះហ៎ជាយូរមានបច្ចេកទេសហ៎បងប្អូនពីមុនយើងក្រាស់ក្រាស់នេះទីតែឥឡូវយើងបានស្ដាងស្ដាងវិញហ ទឹកម្រេចយើងមានម្ទេសអាចសាតតំណងបងប្អូននឹងជាអាហារដែលខ្ញុំចូលចិត្តមួយដែរពេលដែលខ្ញុំនៅក្មេងៗបងប្អូនចូលចិត្តណាស់ប៉ុន្តែគេមានតែកំពឹសដែរដែលដឹងថាកូនត្រីគេអាចឈានបានទេ
ហើយកូនត្រីក៏អាចយកមកឈៀនបានធ្វើដូចកំពឹសដែរចាចាឥឡូវនេះឆ្អិនរួចរាល់អស់ហើយលើកយកទៅកន្លែងភ្លឺដើម្បីស្រួលញ៉ាំលើក្រែទៅរកកន្លែងស្រួលញ៉ាំបន្តិចនេះល្ងិតពេករ៉ាញ៉ាំមើលកូនណញ៉ាំញ៉ៃបតញ៉ាំមិញញ៉ាំញ៉ៃអមរ៉ាអានឹងក្តៅកូនយកតិចអាម៉ាមកយើងគេដែរមកម៉ាក់ម៉ាក់ដាក់ហ៊ីមកធំមកហៅកូនញ៉ាំនេះទៅណាតាតោះណាស់ស្អាតយកណាស់ទៅណាស់ទៅស្រួលយ៉ាងអីស្រួលណាស់ណាស់ទៅណាស់អូគាត់ព្រៃទេទេបន្ទាប់ពីរៀបចំឲ្យក្មេងៗម្នាក់មួយប្រទេសមួយប្រទេសញ៉ាំហើយបងប្អូនឥឡូវនេះពួកខ្ញុំចាប់ផ្ដើមញ៉ាំម្ដងចាមានមីងមានពូក៏ចូលរួមដែរចាចាំដាក់ទឹកទៅលក់ហើយពេជ្រចាក់មួយណាយកមីងហ្នឹងទឹកទៅលក់បាទពូមកហូបមួយដែរតែឯងមិនអត់មិនលើដាក់អត់ទេមកតិចតិចណាហើយខ្ញុំដូចនេះមានតែមិនធន់ខ្លួននឹងកំប៉ុងចាំញ៉ាំហើយមកផាមកមកស្រួយឈួយឈ្ងុយញ៉ាំមកជែកជែកអីដាក់មកកំប៉ុងទៀតទៅងើបពីស្លាប់ពីគ្រៀមទីអូខូនទៅអូធម្មតាអឺលាប់មកនេះទៅមកដែរអឺមកស្អាតមកទៅញ៉ាំអីគេអត់ហើយលីងលីងលីងត្រៃទៅចឹងមិនហើយត្រៃខ្ញុំញ៉ាំទៅអត់មានប៉ះលីងមួយសោះទេទៅកូនថ្មីគឺកូនត្រៃលីងណាពីកូនថ្មីយ៉ាក់ឡាំ
ឈ្ងុយបងប្អូនពេលយើងដាក់ស្លឹកក្រូចទៅបងប្អូនទៅឈ្ងុយមកហើយម្សៅនេះលាយល្មមត្រូវស្រួយប្លែកមិនដែរពូមានអីខ្លាញ់ដែរបាទនេះអាហារសម្រន់ហូបលេងល្ងាចទៀតមិនដែរហូបការហូបយូរចាបងប្អូនរសជាតិនៃកំពឹសនិងកូនត្រីបំពងម្សៅរបស់នាងខ្ញុំនេះឆ្ងាញ់ចាគឺស្រួយហើយជាពិសេសហ្នឹងគឺឈ្ងុយស្លឹកក្រូចនឹងតែម្ដងចាហើយវីដេអូរបស់ខ្ញុំក៏បានបញ្ចប់នៅកន្លែងនេះដែរចានាងខ្ញុំក៏សូមអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយ Subscribe ឲ្យនាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណច្រើនជម្រាបលា